យុវជន3រូបជាប់ជាលេភីក្នុងការប្រគល់ប្រជែងអានរបស់យុទ្ធនាការសិភៅ1សហគមន៍1យុវជន3រូបបានក្លាយទៅជាជើងឯកអំណានក្រោយពីចូលរួមប្រគល់ប្រជែងអានជាមួយនឹងយុវជន700នាក់នៅក្នុងកម្មវិធីប្រគល់ប្រជែងអានដែលរៀបចំឡើងដោយយុទ្ធនាការសិភៅ1សហគមន៍1នៅវិទ្យាល័យចម្ពូវ័នកាលពីពេលថ្មីៗនេះយុវជនដែលជាប់ជាលេភីទាំង3រូបនោះរួមមានជាលេភីលេខ1បានទៅលើលោកសាំងវ៉ាន់ណៃមកពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈឯជាលេភីលេខ2បានទៅលើលោកស៊ីនម៉ៅធៀងមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងជាលេភីលេខ3បានទៅលើអ្នកនាងអង្គច័ន្ទពិសីមកពីវិទ្យាល័យចំណេះដឹងទូទៅនិងបច្ចេកទេសហ៊ុនសែនចពូវ័នអ្នកស្រីហៀងវតីប្រធានយុទ្ធនាការសិភៅ1សហគមន៍1ប្រចាំរាជធានីភ្នំពេញបានមានប្រសាសន៍ថាការបង្កើតកម្មវិធីប្រគល់ប្រជែងការអាននេះដើម្បីជំរុញឲ្យយុវជនងាកមកអានសិភៅឲ្យបានច្រើននិងលើកកម្ពស់អក្សរសាស្ត្រជាតិប្រធានយុទ្ធនាការសិភៅ1សហគមន៍1ប្រចាំរាជធានីភ្នំពេញបានបញ្ជាក់បន្ថែមថានៅក្នុងការប្រកួតអាននេះអ្នកស្រីសង្កេតឃើញថាបេក្ខជនមានការធ្វេសប្រហែសនៅពេលដាក់ពាក្យប្រកួតមិនយល់ច្បាស់អំពីគោលការណ៍ក៏ដូចជាលក្ខន្តិកៈនៃកម្មវិធីការចម្លងស្នាដៃមានកំហុសអក្ខរាវិរុទ្ធនៅក្នុងអត្ថបទដែលជាកត្តាធ្វើឲ្យពួកគាត់មិនជាប់នៅក្នុងវគ្គប្រដៃប្រត់ឬក្នុងចំណោមបេក្ខជនបេក្ខនារី10នាក់ចុងក្រោយបើតាមអ្នកស្រីហៀងវតីយុវជនចាំបាច់ត្រូវដឹងឲ្យច្បាស់ពីអក្សរសាស្ត្រខ្មែរនិងប្រើប្រាស់ឲ្យបានត្រឹមត្រូវទៅតាមពាក្យនីមួយៗប៉ុន្តែយុវជនមួយចំនួនច្រើនចាប់អារម្មណ៍កម្មវិធីកំសាន្តផ្សេងៗនៅក្នុងទូរស័ព្ទដៃហើយមិនសូវចាប់អារម្មណ៍ការអានសៀវភៅនោះទេអ្នកស្រីបន្តថាការមិនយកចិត្តទុកដាក់អានសៀវភៅជាហេតុធ្វើឲ្យយុវជនមិនអាចសរសេរនិងអានសំណេរតួអក្សរខ្មែរឲ្យបានត្រឹមត្រូវដែលនាំឲ្យមានការលំបាកទៅថ្ងៃអនាគតប្រធានយុទ្ធនាការសៀវភៅមួយសហគមន៍មួយប្រចាំរាជធានីភ្នំពេញក៏បានសំណូមពរឲ្យសាធារណជនទាំងអស់ក៏ដូចជាយុវជននិងដៃគូពាក់ព័ន្ធឲ្យងាកមកប្រើប្រាស់នៅអក្សរខ្មែរឲ្យបានគ្រប់គ្នាដើម្បីលើកកម្ពស់អក្សរជាតិយើងឲ្យបានគង់វង្សគួរជំរាបដែរថាកម្មវិធីប្រគល់ប្រជែងការអាននេះរៀបចំឡើងដោយសៀវភៅមួយសហគមន៍មួយរួមទាំងមានការសហការពីអង្គការ JCI SIPA និងស្ថាប័នផ្សេងទៀតជាច្រើនថែមទាំងមានការគ្រប់គ្រងដោយក្រសួងអប់រំផងដែរយុវជនដែលចូលរួមប្រគល់ត្រូវមានអាយុចន្លោះ15ឆ្នាំទៅ30ឆ្នាំដែលមានទីកន្លែងកំណើតឬរស់នៅក្នុងទីក្រុងភ្នំពេញស្រាប់អាចនិយាយនិងសរសេរភាសាខ្មែរបានច្បាស់ល្អ